តស៊ូដើម្បី idol បាទបាយបាយដល់ថ្ងៃឥឡូវដល់ថ្ងៃនេះគឺជាថ្ងៃទី3ហើយអញ្ចឹង2ថ្ងៃ964នេះគឺកាត់ហើយហើយគេចំហើយគឺស្អាតមែនទែននៅខាងក្រោយយ៉ាងនេះចុះឥឡូវក៏កំពុងធ្វើការកាត់មួយទៀតនៅថ្ងៃនេះសម្រាប់ថ្ងៃទី3រំពឹងថាគាត់នឹងកាត់ឡានមួយប្រហែលជាកាត់2ថ្ងៃហើយចុះឥឡូវយើងមកមើលពីរបស់ដែលកាត់ហើយទាំងអស់គ្នាដូចថាគឺ clean មែនទែនអមសមស្ដាយបានមើលគឺអាកាណាខៃគាត់ឡើងធ្វើការសាក់និងធ្វើការបឺនអោតទៅលើឡាននេះដែលផ្ទាល់តែម្ដងហើយជិះសាក់ជាមួយនឹងបងសយាមម៉ែសហាវកប់អូខេឥឡូវបងសយាមបានឡើងឡានជាមួយនាងកៃហ៎បាទដូចខ្ញុំប្រាប់អ្នកនរគ្នាអញ្ចឹងថាគាត់នឹងមាន driving session បាទដើម្បីតេសពីឡានមួយហ្នឹងស្បកង់ធំខ្លាំងមែនទែនដាក់ចូលឡានអញ្ចឹងមិនមែនថាយើងដាក់ឲ្យភ្លាម smooth 100% ទេគាត់ត្រូវការតេសបាទអូម៉ាណាកាន់អូយនាងកៃសាន់បើកឡានបាទអឺបាវអូបាវលយខ្លាំងហ៎បាទនាងកៃសាន់បើកឡានអូយាអស្ចារ្យមែនតើបាទវ៉ាវអគិរណកៃសាន់បាទកង់ passenger បងសយាមមានអារម្មណ៍មិនដែរបងបន្ទាប់ពីបានជិះមួយអគិរណកៃសាន់គាត់បាក់សាហាវមែនបាទបងសយាម racer គាត់ថាអគិរណកៃសាន់បាក់សាហាវទៀតតេសឡាណោះបាទគាត់ shoot គាត់ប្រាំងគាត់សាក់យូឡាយូអីថាអូអេមនៅនៅអញ្ចឹងគាត់ទៅតារេកន្លែងណាទៀតសាវដូចក្នុង show room មិញអញ្ចឹងបងគាត់និយាយទៅគឺគាត់សាក់ទាំងអស់ទាំងលម្អឿនទាំងប្រាំងទាំងការយូរឡានយូរអីអញ្ចឹងបាទតាទាំងអស់ថាគាត់ទៅតារេកន្លែងណាខ្លះហេបាទបាទអ្នកគ្នាលឺហើយបាទបងសយាមគាត់ជា racer ម្នាក់ឯងគាត់នៅតែនិយាយពាក្យថាអគិរណកៃសាន់សាហាវទៀតអញ្ចឹងមិនធម្មតាទេបាទអានេះគឺជាការងាររបស់គាត់នៅរយៈពេល2ថ្ងៃបាទគឺគាត់ធ្វើបានclean មែនតើអញ្ចឹងសម្រាប់ white body នេះគឺមានឈ្មោះថា big boss ហើយរាល់ white body របស់ Akira Nakai គឺតែតែមានពាក្យនៅខាងលើនោះគឺជាឡានទី1ដែលបងសយាមបានទិញមកពី Akira Nakai ហើយនេះគឺជាឡានរបស់បងសយាមដែលឲ្យ Akira Nakai មកធ្វើការកាត់ដល់ផ្ទាល់ហើយនៅមានឡានមួយទៀតដែលគាត់ទំតម្លាក់មកដែរឡាននោះក៏គាត់ទំទិញពី Akira Nakai មកដែរតែទំតម្លាក់មកជាមួយអញ្ចឹងយកតាមមើលយើងទៅមើលឡានខ្មៅដែលទំកាត់ឲ្យសិនមួយនេះអាចនិយាយបានថាប្របេះជាងគេដោយសារគឺចលាទី1ដែលកាត់នៅក្នុងស្រុកខ្មែរដែលអាគីតានកៃគាត់មកកាត់ផ្ទាល់ហើយញ៉ាំបានមើលវីដេអូនឹងហើយអីហើយយ៉ាន់គឺយ៉ាន់ពិសេសមែនតើបាទរត់ទីហ្វមគាត់ជំងខាស់តមទៀតអញ្ចឹងការខាស់តមទៅលើរត់ទីហ្វមតម្លៃចាប់ពី 35,000 ដុល្លារឡើងទៅបាទហើយយ៉ាន់នេះអាចនឹងចាប់ពី 35,000 ឡើងទៅហើយយកគាត់ដឹងតម្លៃច្បាស់ហើយនេះគាត់ជាតម្លៃដែលបានប្រាប់ពីខាងក្រុមការងាររបស់បងសយាមហើយនៅខាងនោះគឺអាគីរ៉ាក៏កំពុងធ្វើការកាត់ឡានទី2ដែលទៀតខ្ញុំមកឲ្យអ្នកនាំដល់មើលតែស្អាតឥឡូវគឺយើងមកមើលពីឡាន white body របស់ OWB ដែលមាននៅក្នុងសិននេះគឺពណ៌ខ្មៅតែអត់ទាន់មានឈ្មោះទេយើងដាក់ឈ្មោះ white body របស់ឡាននេះគឺ Big Boss ហើយនោះគឺពណ៌តែវាមានតែឡាននេះគឺមានឈ្មោះថាបេឡាឡាននេះរងហើយគឺភរិយាបងសយាមគាត់អ្នកជីកតល់ឥឡូវនេះគឺតំតែតម្លាក់មកយមិញតំតម្លាក់កង់ដើមមកថ្មីថ្មីហ្នឹងអ្នកនរនេះអាចលឹកបានអញ្ចឹងគាត់ថាពីឡានរបស់អាគីរ៉ានេះគឺគាត់បងសយាមគាត់តែងយកមកតពីតែម្ដងហើយយមិញគឺអាចថាសំណាងមែនទេតែមកដល់យមិញតែម្ដងឡាននេះតំមកថ្មីថ្មីក្តៅក្តៅតែស្ដាយយមិញបានមើលគេតែយមិញគេបានធ្វើការសាក់លម្អអ្នកនរញោមបានមើលស្ដាយមានអារម្មណ៍យ៉ាងណាដែរផ្លេចយកកាតមកແມ່ນចូលបាន5ទីដាច់នេះវិញបាន5ទីយកកាតនោះទៀតមកអរិយមើលទៀតទៅផ្ទះទៅផ្ទះយកកាត Hello សោះនៅអននេះទីទៀតតែខ្ញុំមកមើលតែមើលពីឡានទី2ដែលអាគេថាណាតែគាត់ពងធ្វើការកាត់បាទអញ្ចឹងឥឡូវយើងប៉ុណ្ណឹងសោះបាទបងបើកាត់បន្តទៅថ្ងៃនេះThank you.
ប់ហើយទាំងអស់នេះអញ្ចឹងនេះគឺជារថយន្តទី2ដែលគាត់បានធ្វើការកាត់នៅក្នុងថ្ងៃទី3មុននឹងគាត់ទៅសម្រាប់បាយបន្តិចបាទឥឡូវគាត់មកបន្តការងារគាត់ទៀតហើយអញ្ចឹងកំពុងតែដាក់ដោយឡានឡើងលើហើយធ្វើការកាត់នៅខាងផ្នែកខាងស្ដាំតស៊ូដើម្បី idol បាទបាយបាយដល់ញ៉េចាំមករណាទៅវិញហ៎មិនអីគាត់ថាគម្រោងដែលឲ្យអគីរ៉ាគាត់សញ្ញេហើយនឹងត្រូវធ្វើការរក្សាអាហ្នឹងឲ្យបានយូរទៅអីបាញ់តានីយកងើបាញ់ប្រាប់មីយកអូខេអញ្ចឹងបាញ់ដោះតាហ្នឹងមួយទេដោះហ្នឹងមួយបានបងអូខេអូខេហើយអ្នកអននេះឥឡូវនេះគឺព្រមេងគឺពីថេគាត់ពុំដោះឲ្យកន្លែងមកនិយាយម៉ៃទៅខ្ញុំហ៎នេះគេបើចុះខ្សៅຕົងណាຕົងឡានមកបើបងទៅដាក់ក្នុងឡានរបស់ហ្នឹងលោកគូលេដៃលេញុំលាក់ញុំលាក់បូមចុះមកចឹងចុះឡងអ្នកនរនេះដឹងថាមានរឿងអីកើតឡើងពេលខ្ញុំដោះ spoiler នឹងហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាខ្ញុំទៅបាន3ថ្ងៃហើយខ្ញុំចំណាយពេលទាំង3ថ្ងៃតែយើងទៅ2ថ្ងៃហ្នឹងគឺយើងមានការរវល់យើងប្រញាប់មកផ្ទះមុនអញ្ចឹងក៏យកបានជប់អាក្រានអាកៃពេលដែលគាត់ដល់ម៉ោងគាត់ត្រូវសញ្ញាគាត់ត្រូវ greeting មួយ fan អញ្ចឹងណាអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី3ខ្ញុំក៏សម្រេចចិត្តជីឡើងខ្លួនឯងទៅម្ដងហើយយើងដោះ spoiler ហ្នឹងធៀបឲ្យគាត់សញ្ញាស្រាប់ដល់ម៉ោងគេប្រាប់ថាថ្ងៃហ្នឹងគឺគាត់បានសញ្ញាទេគឺគាត់ត្រូវជាប់ប្រហើយឡានហ្នឹងខ្ញុំក៏បកឡានជីមកផ្ទះវិញចាប់ spoiler ហ្នឹងចូលវិញទៅតែខ្ញុំខំចាំដល់ល្ងាចអញ្ចឹងណាដល់ពេលមកដល់ផ្ទះមើលក្នុង live ឃើញគាត់ពោសញ្ញាអើយ3ថ្ងៃទេអ្នកទាំងអស់គ្នាអត់ទាន់បានសញ្ញាមួយពីគាត់ណាតែគ្រាន់ថាបាន logo ដូចអូមួយដែលលូប៊ូគាត់យកទៅសញ្ញាឲ្យអញ្ចឹងណាអើជីវិតខ្ញុំហើយខ្ញុំសតម្លេះទេ有人那个有人那个